ឯកឧត្តមសៃសំអាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបរាជកម្មនិងសំណង់បានប្រកាសលែងកាត់ជ្រៀដីព្រៃលិចទឹកតំបន់3និងជំរុញការចុះបញ្ជីឲ្យបានច្បាស់លាស់ខណៈដែលបច្ចុប្បន្ននេះការចុះបញ្ជីជាលក្ខណៈប្រព័ន្ធគឺនៅសល់ប្រមាណជា 1,500,000 ក្បាលដីទៀតប៉ុណ្ណោះនៅក្នុងកិច្ចប្រជុំអន្តរក្រសួងដើម្បីត្រួតពិនិត្យវឌ្ឍនភាពការងារចុះបញ្ជីនៅតំបន់ជុំវិញបឹងទន្លេសាបនៅព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2024នេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាការងារចុះបញ្ជីដីនៅជុំវិញបឹងទន្លេសាបគឺជាការទទួលខុសត្រូវរបស់ប្រវត្តិសាស្ត្រគឺជាការខុសត្រូវចំពោះប្រវត្តិសាស្ត្រព្រោះបឹងទឹកសាបដ៏ធំរបស់កម្ពុជាមួយនេះជាប្រភពទឹកដ៏ធំនិងជាទីតាំងព្រៃលិចទឹកសម្បូរដោយជីវៈចម្រុះបើមានការបាត់បង់ធ្វើឲ្យកម្ពុជាមានការខាតបង់យ៉ាងច្រើនខណៈបឹងទន្លេសាបនិងទន្លេមេគង្គអាចផ្ដល់ផលប្រយោជន៍ប្រមាណ 2,000 លានដុល្លារក្នុងមួយឆ្នាំដល់ប្រជាប្រដ្ឋកម្ពុជាដោយមើលឃើញពីអត្ថប្រយោជន៍នៃបឹងទន្លេសាបនេះទើបរដ្ឋាភិបាលកំណត់ជាតំបន់ចំនួន3គឺទី1តំបន់1តំបន់2និងតំបន់3ហើយការកំណត់នេះគឺពិតជាត្រឹមត្រូវនិងមានសារៈសំខាន់ខ្លាំងណាស់ដើម្បីកុំឲ្យបឹងទន្លេសាបមានការប្រែប្រួលដោយនេះគ្រប់ភាគីពាក់ព័ន្ធទាំងអស់ត្រូវតែមានការអត់ធ្មត់ចូលរួមការពារឯកឧត្តមសៃសំអាលបានបន្ថែមទៀតថាអ្វីដែលជាបញ្ហាប្រឈមសម្រាប់ដីតំបន់3ឬព្រៃលិចទឹកជុំវិញបឹងទន្លេសាបគឺជាការកាប់ទន្ទ្រានកាន់កាប់ការបង្កបង្កើនជាស្រូវប្រាំងដូចនេះសូមឲ្យអាជ្ញាធរផ្សព្វផ្សាយបន្ថែមទៀតដល់ពលរដ្ឋធ្វើត្រឹមតែតំបន់2គឺលែងឲ្យមានធ្វើស្រែនៅតំបន់3ទៀតនិងលែងមានការកាប់ឈើបន្ថែមឯកឧត្តមឡាវដាវុធរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបរាជកម្មនិងសំណង់បានបញ្ជាក់ដែរថាដីតំបន់3គឺត្រឹមឆ្នាំ2011មានទំហំសរុបចំនួន640,000ហិកតានិងមានចំណិចនិយាមការបង្គោលព្រំចំនួន802បង្គោលស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបនិងកំពង់ធំឯកឧត្តមបានបន្តទៀតថាបន្ទាប់ពីមានប័ណ្ណបញ្ជាដំណឹងម៉ាត់របស់សម្តេចនាយកហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី20កាលពីឆ្នាំ2021គឺក្រុមការងារចម្រុះបានកាត់ជ្រៀតដីតំបន់2និងតំបន់3ដោយគិតត្រឹមដំណាក់ឆ្នាំ2023ក្នុងនោះដីកាត់ជ្រៀតពីតំបន់3មកតំបន់1មានទំហំ 2,999.10 ហិកតាស្មើនឹងជាង 9,000 គ្រួសារកាត់ជ្រៀតតំបន់3មកជាតំបន់2ទំហំចំនួន 7,926.44 ហិកតាដែលស្មើនឹងជាង 20,000 គ្រួសារនិងកាត់ជ្រៀតពីតំបន់2មកតំបន់1មានចំនួន84,967.37ហិកតាដែលស្មើនឹងជាង 50,000 គ្រួសារ។